ឥឡូវនេះប្រហែលជាគាត់អញ្ចឹងមែនដល់ទឹកចិនបាត់ហើយដឹងឬក៏យ៉ាងម៉េចខ្ញុំបងខ្ញុំកាលតែខ្ញុំធ្លាប់ដឹងហ្នឹងគឺគាត់ពីមុនណាណាពីមុនបោះឆ្នោតហ្នឹងគាត់តែងតែដើរចុះជួបពលកកម្មកកម្មការនីតាមរោងចក្រអបសពថាហូបបាយជាមួយគ្នាអញ្ចឹងលើកលើណាណាបាទមេដឹកនាំពេលមុនបោះឆ្នោតហ្នឹងគឺល្អមែនតើបាទលើកលើជាមួយបងប្អូនកម្មកកម្មការនីរោងចក្រកាត់ដេរហ្នឹងហេឡូសុផាតបាទជម្រាបសួរបងហើយបងប្អូនយើងទាំងអស់គ្នាបាទភាសាអង់គ្លេសច្រើនមែនទែនអ្នកអ្នកខាងក្រៅមើលច្រើនអត់សូវមានអ្នកខមមិនខ្មែរបងជួយមើលបងណាងនេះសត្វតែអង់គ្លេសនេះបងប្អូននេះសត្វខមមិនសត្វអង់គ្លេសទៅសុផាត very clear អូបាទណែចាត់វាចោលទៅហើយបងណាងមានអីចាប់រំតិចទេខ្ញុំដាក់វិធានបត់នេះថាបាត់មុខហ៊ុនសែនយូហ៎បងចាំបងមានចាប់រំតិចចំណាប់អារម្មណ៍របស់ខ្ញុំលោកហ៊ុនសែនកំពុងតែលាក់ខ្លួនហើយបាទបកកនកលរឿង EBA បាទកនកលរឿងជាបរដ្ឋខ្ញុំសូមសួរបងថាគាត់លាក់ខ្លួននៅណាបងគាត់លាក់នៅខ្មែរឬលាក់នៅយួនឬនៅចិនបងលាក់អាបៀបលាក់នឹងលាក់យ៉ាងម៉េចបើតាមឡៅហ្នឹងគឺកម្មកហ្នឹងអាតកែហ្នឹងបិទទ្វាររត់ចោលអត់ប្រាប់អត់អីអញ្ចឹងគាត់ទៅលាក់យ៉ាងម៉េចហើយបើអាបៀបលាក់ហ្នឹងបើសិនតែកម្មកទៅដាស់ទ្វារទៅកោះទ្វារបើអួចរកហ៊ុនសែនតែគាត់ងើបដែរទេលាក់ខ្លួនហ្នឹងកលាក់ទី1កលាក់ខ្លួននៅក្នុងផ្ទះចិត្តផ្ទះជុំវិញផ្ទះហ៊ុនសែនហ្នឹងគឺសិតតែយួនបាទតងកម្លាំងយួននៅឡោមព័ទ្ធនៅផ្ទះហ៊ុនសែនហ្នឹងតែម្ដងហើយមាន FBI របស់យួនគេហៅថា SPK ឬក៏គេហៅថាអ្នកដែលឃុំក្រងលោកហ៊ុនសែនហ្នឹងនៅផ្ទះលោកហ៊ុនសែនហ្នឹងតាមខ្ញុំធ្លាប់ឆ្លងកាត់នៅកន្លែងហ្នឹងដែរជុំវិញផ្ទះហ៊ុនសែនហ្នឹងសិតតែយួនអាហ្នឹងលាក់ខ្លួនទី1លាក់ខ្លួនទី2លោកហ៊ុនសែនកំពុងតែរៀបខ្លួនទៅយួនហើយចា៎រៀបខ្លួនទៅយួនដោយសារអីកត្តាពលរដ្ឋយើងងើបងអស់គ្នាឥឡូវហ្នឹងស្ថានភាពកំពុងតែក្តៅហើយពលរដ្ឋចង់បានការផ្លាស់ប្ដូរទី2ហ៊ុនសែននឹងអាចរត់ទៅទីពឹងចិនដូចសេនុអញ្ចឹងសេនុកាលណាមានរឿងកន្លងមកគឺសេនុរត់ទៅពេកាំងរហូតអាហ្នឹងហើយតសវត្ថិភាពហ៎ដែលគាត់រត់ទៅចិនក៏ដោយរត់ទៅយួនក៏ដោយសវត្ថិភាពសម្រាប់ហ៊ុនសែនបាទតាមអ្វីដែលលោកហ៊ុនសែនរាល់ថ្ងៃនេះផាតលោកហ៊ុនសែនមិនមានសវត្ថភាពទេព្រោះអីជាទម្លាប់យើងមើលរបបកុម្មុយនីសរបបកុម្មុយនីសគេទៅប្រើអស់តម្លៃគេឲ្យទៅហូបបាយហ្នឹងគេឲ្យទៅហូបបាយហៅទៅហូបបាយជុំគ្នាណាបាទក្រោយហូបបាយជុំគ្នាបានតែមួយខែឬមួយខែកន្លះដល់ថ្ងៃស្លាប់ហើយព្រោះអាហ្នឹងវាកម្រិតចឹងហ្មងបាទវាអត់មានសវត្ថភាពទេជាមួយពួកកុម្មុយនីសកន្លងមកទាំងចិនទាំងយួនហ្នឹងបាទអញ្ចឹងចំណុចមួយទៀតតើដែលគាត់ជាមេដឹកនាំប្រទេសទាំងមូលណាហើយឥឡូវហ្នឹងវាយើងបានដឹងហើយថាកម្មកកម្មការនី80ម៉ឺននាក់ហ្នឹងរោងចក្រខ្លះបិទបដារោងចក្រខ្លះអត់បើកលុយអោយតកែរត់ចោលតើគាត់មើលទៅហ៊ុនសែនហ្នឹងមានចេតនាដើម្បីជួយបងប្អូនកម្មកហ្នឹងដែរទេបានជាបដ້ອຍអោយ EBA បាត់ហ្នឹងបងយល់យ៉ាងម៉េចដែរនៅចំណុចនេះបងអាននេះខ្ញុំអតីតសហជីពរាល់ពេលដែលលោកហ៊ុនសែនមានបញ្ហាលុយប្រអតីតភាពប្រអតីតភាពបាទបាទមានន័យថាគាត់ធ្វើការមួយឆ្នាំតមួយឆ្នាំគាត់ត្រូវមានប្រអតីតភាពគាត់ផាត់សួរនឹងល្អលោកហ៊ុនសែនអត់មានលុយបើកឲ្យកម្មកទេការដែលរឿង1000លានដុល្លារក្នុងមួយឆ្នាំហ្នឹងគឺហ៊ុនសែនអត់មានកញ្ចប់លុយហ្នឹងអញ្ចឹងហ៊ុនសែនខំប្រឹងប្រែងដើរបោកប្រជាពលរដ្ឋប្រឹងប្រែងបោកកម្មករអាហ្នឹងគំនិតរបស់លោកហ៊ុនសែនខូចបាទខូចហើយប្រកាសតាមទូទាស់ខ្លួនឯងថាសិតតែមានលុយ1000លានដុល្លារសម្រាប់ទប់ខ្ញុំលើកឧទាហរណ៍មួយផាតខោអាវវាមិនយកទៅសហគមន៍អឺរ៉ុបបាទហើយឲ្យចិនមកយកសម្លៀកបំពាក់ខូចណាស់ឃើញបាទគំនិតរបស់លោកហ៊ុនសែននឹងខូចមែនតើខូចយ៉ាងម៉េចខោអាវរស់ស៊ីមួយចិនហើយចិនវាមកវិនិយោគរបស់តើហៅថា brand គេហៅឈ្មោះ brand ហ្នឹងគេហៅ brand name ហ្នឹងបាទត្រូវយកទៅសហគមន៍អឺរ៉ុបបាទដល់ពេលចិនវាយកខោអាវមកសម្រាប់ប្រទេសកម្ពុជាយើងធ្វើការងារវាមាន brand ប្រទេសកម្ពុជាបាទ
ហើយអញ្ចឹងយើងយកឆ្លងទៅចិនហើយឆ្លងទៅសហគមន៍អឺរ៉ុបមែនបាទបាទអាហ្នឹងដែលកំណត់លោកហ៊ុនខែហ៊ុនសែនខូចចាអាកន្លែងហ្នឹងដែលយើងដឹងថាវត្ថុធាតុដើមទៅនាំទៅចិនទាំងអស់ហ្នឹងហើយបាទមិនថាស្អីអោឲ្យយើងខ្មែរយើងគាត់ដាក់តែលាវណាដាក់តែលាវទេបាទដាក់លាវដាក់កឬក៏ដេដៃឯប៉ុណ្ណឹងទេឲ្យខ្មែរយើងដេហើយអាហ្នឹងវានាំមកបិចិនហើយហ្នឹងហើយហើយឥឡូវនេះហ៊ុនសែនរកល្បិចនេះគេហៅថាគេចុះវិនិយោគជាមួយចិនហ្នឹងថាដើម្បីឲ្យចិនហ្នឹងជួយទិញរបស់ខ្មែរបាទអីបងប្អូនជឿដែរកន្លែងហ្នឹងខ្ញុំនេះអត់ជឿសោះហ៎បើចិនបើតាមខ្ញុំដឹងខ្ញុំធ្វើជឿថាចិនជួយទិញតែជែកតមូងជែកតវ៉ាឯប៉ុណ្ណឹងឯងបាទបើឲ្យទិញខោអាវទៅវិញវាមិនទិញទេបើសហគមន៍អឺរ៉ុបមកដូចសហគមន៍អឺរ៉ុបគេមាន28ប្រទេសអាហ្នឹងពិតណាស់គេនឹងជួយជុំជ្រែងនៅក្នុងហ្នឹងហើយចុះឥឡូវនេះបើហ៊ុនសែនឲ្យបាត់ EBA 20% នេះបង 20% សំខាន់ណាហ្មងបាទហើយដូចយើងបាត់លុយរាប់លានអញ្ចឹងណាហើយឥឡូវនេះយើងដឹងថាបងប្អូនកម្មករកម្មការនីដឹងតែអត់ការងារធ្វើហ៎ត្រូវបាទហើយបើក្នុងនាមគាត់ជាមេដឹកនាំអញ្ចឹងនៅពេលដែលបងប្អូនអត់កម្មអត់ការងារធ្វើអញ្ចឹងតើហ៊ុនសែនត្រូវមានទូននទីអ្វីខ្លះដើម្បីទៅជួបបងប្អូនកម្មករហ៊ានទៅជួបហ៎កាលមុនហ៊ុនសែនដើរអបកម្មករដើរថើបកម្មករអញ្ចឹងគឺលោកហ៊ុនសែនទៅជួបបាទតែឥឡូវនេះតាំងពីទៀមទាប្រតិទិភាពមកហើយនឹងបិទរោងចក្របើបាត់ក្បាលលោកហ៊ុនសែនមកអញ្ចឹងផាតដែលផាតលើកមកល្អហ่าប្រមាលើកចំគោលដៅលើកចំគោលដៅកន្លងមកគឺផាតបានធ្វើការងារហ្នឹងផាតមានទស្សនវិស័យខឹងឃើញលោកហ៊ុនសែនបាទសម្លឹងឃើញគំនិតរបស់លោកហ៊ុនសែនផាតអាចវាយតម្លៃទៅលើការងាររបស់លោកហ៊ុនសែនបានអញ្ចឹងការងាររបស់លោកហ៊ុនសែនហ្នឹងគឺបោកគ្រប់យ៉ាងបោកបើយើងនិយាយពីនយោបាយក៏ហៅនយោបាយប្រជាភិថុតបាទបាទអញ្ចឹងការពិតខ្លួនឯងអត់មានទេប៉ិនខំខំដែរបងខំដែរនៅពេលEVA វាបាត់ហើយតាំងថ្ងៃទី12ឥឡូវយើងថ្ងៃទី16ហើយវាបាត់4ថ្ងៃហើយហ្នឹងហើយផាតបាត់4ថ្ងៃហើយអត់មានឃើញការប្រតិកម្មពីរបបក្រុងភ្នំពេញក៏ដូចជាព័ត៌មានអីគឺអត់មានឃើញប្រតិកម្មអីធំដុំអីទេប៉ុន្តែបើខ្ញុំតាមដែលខ្ញុំស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនកាលពីខែមុនណាគាត់ថាមិនយកអធិបតេយ្យជាតិទៅដោះដូរនឹងជំនួយដើម្បីបាន EVA 20% ទេក៏អត់មានចេតនាដើម្បីរសារនឹងទេអញ្ចឹងបើសិនតែយើងបាន EVA តើវាធ្វើឲ្យប៉ះពាល់អធិបតេយ្យធិបតេយ្យភាពទឹកដីអីដែរទេបងនៅចំណុចទាំងអស់នេះបងវាប៉ះពាល់អីយ៉ាងម៉េចអានឹងជាសារបោកប្រាស់ទៀតដែរអូអធិបតេយ្យភាពការពារអធិបតេយ្យភាពមិនអោនក្បាលចំពោះសហគមន៍អឺរ៉ុបគឺជាលេសការពារអំណាចអូជាលេសការពារអំណាចចាប់ពិតសហគមន៍អឺរ៉ុបគេអត់ឲ្យយើងទៅអោនក្បាលឯងជាមួយនឹងអធិបតេយ្យភាពទេបាទវាអត់ពាក់ព័ន្ធទេវាអត់មានពាក់ព័ន្ធទេអានឹងដែលផានសួរពាក់ព័ន្ធនឹងអធិបតេយ្យភាពពាក់ព័ន្ធនឹងបញ្ហាមួយទៀតសន្តិភាពដើម្បីរក្សាសន្តិភាពនៅក្នុងប្រទេសកម្ពុជាបងប្អូនពុកម៉ែផាតគាត់សួរចំណុចមកល្អទេដែរបាទបាទរលអងរលការផុសនឹងការឡាយរបស់ក្មួយប្រុសបើសិនជាពូសៀតើយ៉ាងណាដែរអត់អីទេបានសៀជួយសៀទៅល្អបាទបានសៀឥឡូវនេះ193នាក់ហើយខ្ញុំគាត់បើកឡាយហ្នឹងគឺមួយផ្លែតហ្នឹងបាទអរគុណច្រើនបងប្អូនចាប់អារម្មណ៍មែនតើខ្លាំងជាងទូទាស់ដែលបងលុយបោះលោកហ៊ុនសែនទៀតហ៊ុនសែនតែប្រាលុយហ៎បងប្រាលុយប្រាលុយហើយទូទោសខាងហ៊ុនសែនហ្នឹងមានទាំងទូទោសមានទាំងវិឈូគេមានបណ្ដាញជាប៉ណ្ណាមើលត្រឹម30នាក់20នាក់អីទេហើយគេប្រឹងឡាយគេបំភ្លឺអាហ្នឹងដោយសារអីបងដែលអត់មានអ្នកមើលហ្នឹងគឺដោយសារតែសាយមិនពិតបាទឧទាហរណ៍សន្តិភាពប៉ុន្តែយើងមើលប្រទេសកម្ពុជាវាអត់មានសន្តិភាពហ្នឹងហើយបាទវាមានតែបែកក្បាលបែកភ្នែកបាក់ដៃបាក់ជើងណាដូចប្រហែលថ្ងៃយើងឃើញវាយយុវតីបែកភ្នែកវាយយុវតីបាក់ដៃចាប់ដាក់គុកហើយវាសោតពាក្យអរគុណសន្តិភាពអញ្ចឹងឥឡូវនេះយើងតេតិនទៅនឹង EBA យើងសិនយើងចង់ត្រឡប់មកវិញព្រោះអានេះសំខាន់ណាស់សំខាន់មែនទែនហ្មងសម្រាប់រាជខ្មែរមួយនគរបើយើងក្រោយពីយើងបកបអាជីវកម្មដំណាំដាំដុះស្រែចម្ការឯងកូនចៅដល់ពេលគាត់ធ្វើស្រែធ្វើចម្ការរួចមិនខែប្រាំងឡើងមិនគាត់ត្រឡប់ទៅធ្វើរោងចក្របាទឥឡូវនឹងភាគច្រើននឹងយុវតីយុវជននឹងគាត់កម្មជាកម្មករដែលគ្រប់អាយុចូលធ្វើការហ្នឹងគឺភាគច្រើនគាត់ទៅនៅភ្នំពេញហ្នឹងនៅក្រុងដើម្បីធ្វើការងាររោងចក្រចុះបើឥឡូវរោងចក្របិទហើយដល់រោងចក្របិទ
đằng ta rung chạm bất hiên su hồn sen kì tha à lâu ní chùm rùi cho con ta thua xe đó đèl bà thua xe à cho bà sân thể thua xe bàn thua sâu bàn bà môn phò bàn ta đầm lai sâu nâng bố quát ai ta thua dụ bán đầm lai sâu dọc ngay đèl bà mùi rồi lùi khmer đấy bố ta án ấy vì chi này dụ bay dàng mách bàn chì chùm rùi cho con ta thua xe ta đầm bà lè lè chư bán đà bà lè lè chư tương ơn nó bị là bố quát thua bán đôi xoay khá chắc cho là tì bà xoay khá chắc cho là tì sâu khá bộ môn mò liền mực lô mà mực lô mùi rồi lùi khmer mà toàn bàn học xâm mơ này bàn xâm mơ thay thay mà phải bát nó mực lô á này trâu thòm mà đá à lâu bóng dù lặng mấy đá để hiện xu lực lăng hay hôn sàn lực lăng chùm rùi nhói đôi chi dùng châm kẹp châm trình đen châm tông ấy tớ vinh anh ấy vì chi này dụ bài bẹp na bóng bà cứu chôn đi bán đi tam cầm nét bọc nhóm bà tam cầm nét bọc nhóm cứu chô cái đá mà cầm nét bọc nhóm nhô mai mò nhô mai mò lô khôn sàn mình đây thì nhô mai mò lô khôn sàn cứ chia nhô mai lọc lại cái hai mai lọc lại cái hai thà ăn miên cô cá nè miên ăn miên cô cá cho bà lo đôi xe ăn miên cô cá cho bà lo cứ cái hai nhô mai cần chập lực anh tích đã nổ tích mình đây thà vì ăn miên phèn cả gì rồi tức vô bay qua phèn cả cô là cho bạn lừa này cô đây mình đây thà bờ lô hôn sen ăn bờ mồ pal vô từ lúc nào ra cô mà rob ở cho bạn cả đi nè hay dương su từ lâm mặc rồi mình đôi phản su mình thà ta à bò đây dương thợ man đây dương bật bàn cả sự co cả mặc co bật bàn á nè ta dương vô từ lúc ấy nè mình đây thà xoay ấy nâng sạch chia rob khmer dương phật bản tao dương vô tao xã công từ miền tây xã ớt chắc bờ xã công mà rob kì vô pun nò hay nâng bà nè hay nâng về miền phò cho nành đi về mình khát hay cho bờ mà bờ bò bài miền hộp sạp còn là dương đu vô tao mà hộp á nâng về mình cho nành đọc chia bờ khmer bà à trong đó nâng đại khát đó là phải đánh xu bà này bà lực cung trong trong xu lực cung tịnh bà sân tại bà chia bờ khmer dương á nè quạt chưa anh ấy vô bài để hôn san prap tha lâu nít năm nay tôi sẽ từ năm nay chăm kẹp tôi chăm trình đây từ đầm bay cột cong ti sa nong sọc ấy ta là kêu chưa đấy tất tha bây giờ còn chăm bàn là bây giờ còn ở bộ môn phò bàn đi sâu ấy chăng hay bà tam là dương đăng nam tàu mình nưng ở bụng mà đại khi nhóm nó cầm pu là tôi sẽ khi nhóm đấy còn cầm pu là giang tích cầm bàn là một nam nưng bấm pel tàu này bạn ta hát ấy bạn khi một một thầy ខ្ញុំវិទូតតឡៃប្រេងឡៃសាំងហើយលោកគ្រូតើនយោបាយរបស់ហ៊ុនសែនដែលលោកហ៊ុនសែនបានដេញបងប្អូនកម្មករកម្មការនីឲ្យទៅធ្វើស្រែវិញគាត់ដឹងគាត់ដឹងថារោងចក្រនឹងបិទបាទបិទនេះមិនគេប្រើពាក្យថាភ្ជួរគេខ្លាចថាភ្ជួរប៉ុន្តែមិនមែនភ្ជួរទេបិទតែម្ដងបាទបាទបាទឥឡូវលោកគ្រូយល់យ៉ាងម៉េចដែរបាទបើយើងមើលទស្សនវិជ្ជានយោបាយរបស់លោកហ៊ុនសែននេះគឺជានយោបាយតច្រកបាទនយោបាយតច្រកចង់និយាយថានយោបាយរបស់គាត់EBA គឺជាដង្ហើមសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋប៉ុន្តែនៅពេលដែលគេផ្ដាច់ EBA ផ្ដាច់ EBA ដោយសារអីផ្ដាច់ EBA គឺដោយសារលោកហ៊ុនសែនមិនព្រមតាមអនុវត្តមិនព្រមអនុវត្តតាមសក្តីណែនាំរបស់សហគមន៍អឺរ៉ុបណាដែលគេថាសហគមន៍អឺរ៉ុបថាអ្នកឯងទទួលយក EBA នេះទៅតែអនុវត្តតាមគោលការណ៍របស់សហគមន៍អឺរ៉ុប5ចំណុចណាទី1លើកលែងការចោទប្រកាន់ទៅលើគណៈបកមេគណៈបកសង្គមជាតិគណៈបកសង្គមជាតិនឹងគណៈដឹកនាំគណៈបក្សសង្គមជាតិពិសេសបំផុតលោកសំស៊ីណាទី2ត្រូវផ្ដល់ឲ្យគណៈបក្សសង្គមជាតិដំណើរការឡើងវិញដល់ក្រមប្រសាគុំសង្កាត់5000ពលិមកវិញណាទី3ត្រូវតែផ្ដល់ឲ្យអ្នកសាព័ត៌មានជាតិអន្តរជាតិចូលមកកម្ពុជាដើម្បីស្ដារលទ្ធិជាតិឡើងវិញណាទី4ទី5ទី5ត្រូវតែរៀបចំការបោះឆ្នោតឡើងវិញដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ណាគឺប៉ុណ្្នឹងឯងប៉ុន្តែអ្វីដែលលោកហ៊ុនសែនទូបានបើលោកហ៊ុនសែនទទួលយក5ចំណុចបាសគុំអឺរ៉ុបហ៊ុនសែននឹងត្រូវបាត់ឈ្មោះពីជីវភាពនយោបាយគេបាទបាត់ឈ្មោះពីជីវភាពនយោបាយដោយសារប្រជាប្រដ្ឋលែងគ្រប់គ្រងដោយសារការបោះឆ្នោតឡើងវិញណាអញ្ចឹងលោកហ៊ុនសែនក៏អត់ព្រមទេថាបាត់ណាបងអញ្ចឹងក៏សោកចិត្តទាត់ចោល EBA នេះណាអត់ព្រមទទួលយកដាច់ខាតរហូតដល់ឥឡូវនេះ EBA បានដាច់រយៈពេលប្រហែលថ្ងៃ2ថ្ងៃ12ថ្ងៃទី16 3ថ្ងៃហើយណាបាទសាគមរបបានផ្ដាច់ EA 3ថ្ងៃហើយ3ថ្ងៃគឺបានផ្ដាច់ហើយអញ្ចឹងសួរថាដើម3ស្អំស្អំបេះដូងរបស់ប្រជាប្រដ្ឋកុំឲ្យប្រជារដ្ឋខ្មែរបះបោឡើងអូនសាយទៅម៉េចគឺដោះស្រាយនយោបាយតោះច្រកគឺខំទៅដូចលោក
លោកហាត់ថាអញ្ចឹងកែបណាអញ្ចឹងតែណែងឥឡូវយើងសួរឡើងវិញថាវិស័យសេដ្ឋកិច្ចនៅកម្ពុជាវាឋិតនៅលើអីវិស័យសេដ្ឋកិច្ចនៅកម្ពុជាវាឋិតនៅលើសសរស្តម្ភ5បាទដែលសម្រាប់ទ្រទ្រង់ប្រទេសជាតិណាទី1វិស័យវិជ្ជាភ័ណ្ឌគេហៅថាវិស័យកាត់ដេរនេះឯងណាទី2វិស័យទេសចរដែលគេហៅថាឧស្សាហកម្មឥតផ្សែងសំខាន់ណាស់ណាអត់មានផ្សែងហុយទេប៉ុន្តែចំនួនចូលតាមការជិតច្រើនណាណាវិស័យទេសចរណាវិស័យរាំងកសាលរួមជាមួយសន្តាគារណាអាហ្នឹងក៏វិស័យឧស្សាហកម្មផ្សែងដែរអញ្ចឹងវា3អីទេវិស័យសំណង់វិស័យសំណង់ដល់ពេលនេះមិនដែរណាវិស័យមួយទៀតគឺវិស័យកសិកម្មគឺវិស័យទី5ឯងបាទអញ្ចឹងឥឡូវយើងឌឺមើលវិស័យទាំង5តើវិស័យទាំង5ហ្នឹងវាដំណើរការយ៉ាងម៉េចហើយវិស័យវិជ្ជាជីវៈហៅវិស័យកាត់ដេរដួលហើយដោយសារសហគមន៍អឺរ៉ុបបានផ្ដាច់ EBA 20%ហើយ 20% នេះវាស្មើវាធំធេងណាស់វាសឹងតែ 100% គឺផ្ដាច់ការនាំចូលណាបាទផ្ដាច់នាំការនាំចូលសហគមន៍អឺរ៉ុបមិនបិទរោងចក្រនៅកម្ពុជា 20% ទេបិទការនាំចូលទៅសហគមន៍អឺរ៉ុប 20% នេះវាធំធេងណាស់វាតាក់ទងអីខ្លះតាក់ទងនឹងការនាំចេញនឹងការស្ករសបាទស្ករសបាទនាំចេញនឹងអង្គរនាំចេញនៅវិស័យកាត់ដេរនេះឯងណាវិស័យកាត់ដេរអញ្ចឹង3វិស័យនោះយើងឃើញធំហ្នឹងណាធំប៉ះពាល់ធំបំផុតបាទរាប់លានសរុបរាប់ម៉ឺនអ្នកនៃពលកកកម្មកររបស់យើងណាបាទបាទអញ្ចឹងវិស័យនេះទៅដួលណាវិស័យវិជ្ជាជីវៈដួលនៅវិស័យទៀតវិស័យអឺនេះទេសចរបាទបាទបាទឥឡូវសួរថាទេសចរកម្ពុជាបែបណាហើយទេសចរបាទទេសចរមកដល់សូនស្មើសូនហើយហើយបាននិយាយស្មើសូនវាមិនមែនទើបនឹងធ្លាក់ដោយសារបញ្ហាកូវីដកើតឡើងទេណាគឺមុនកូវីដគឺក្រោយពីរំលាយគណៈបកសង្គមជាតិឆ្នាំ2007មកអ្នកទេសចរលើពិភពលោកនេះគេបានខ្លាចកម្ពុជាណាខ្លាចអាម៉េចដោយសារកម្ពុជាលែងអនុវត្តតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីស $23.91ហើយគឺលែងធ្វើតាមលទ្ធិទៀបចៃហើយណាបានបោះបង់ចោលលទ្ធិប្រជាធិបតេយ្យហើយងាកទៅរករបបប្រជាការបាទអញ្ចឹងហើយលើពិភពលោកដែលគេរស់នៅក្នុងរបបមួយប្រជាធិបតេយ្យគេអត់ចង់ឃើញរបបប្រជាការទេអញ្ចឹងគេអត់ហ៊ានមកចូលរួមជាទស្សនកិច្ចកម្ពុជាទេភាសាឯខ្លាចខ្លាចតទៀតខ្លាចទៀតក្រោយពីរំលងគណៈបកភ្លាមយើងឃើញថានៅកម្ពុជាអនុវត្តរបៀបខូខើញព្រៃផ្សៃសូម្បីតែកណ្ដាលផ្សារកណ្ដាលផ្លូវក៏ឃើញសមត្ថកិច្ចចែងជន់កប្រជាប្រដ្ឋយកលុយដែរយកអស់ណារហូតដល់បង្កើតច្បាប់ចរាចរណ៍ណាបង្កើតច្បាប់ចរាចរណ៍ថ្មីគៀបសង្កត់ទៅលើប្រជាប្រដ្ឋយើងចាប់ស្គាល់ថាគាត់តែគ្នាអត់មានអដែងលិខិតស្នាមតាមខ្លួនហ្នឹងណាចាប់ជន់ដើម្បីខ្នោះកណ្ដាលផ្លូវតែបង្ហាញរូបភាពភ័យខ្លាចដល់អ្នកទេសចរអញ្ចឹងហើយវិស័យទេសចរសូនមកដល់ពេលនេះអត់មានទេណាអត់មានលោកគ្រូបើសិនតែឧទាហរណ៍ថាឥឡូវហ្នឹងហ៊ុនសែនគាត់អត់មានចេតនាដើម្បីរសា EBA ទេបាទអញ្ចឹងយើងជាកម្មកកម្មការនីពលកម្មកទាំងអស់យុពលរដ្ឋខ្មែរទាំងអស់ហ្នឹងតើយើងមានសិទ្ធិទេដើម្បីជំរុញទៅសហជីពឬក៏ជំរុញឲ្យរដ្ឋាភិបាលហ្នឹងតើយើងមានទូនាទីទេយើងមានកាតព្វកិច្ចទេបើយើងបាត់ឆ្នាំងបាយអាបៀបថាឆ្នាំងបាយរបស់យើងត្រូវបានហ៊ុនសែនបោកចោលហើយត្រូវបានទាត់ចោលហើយគឺជាបាយមហូបយើងដែលអាចយើងរកបានពីអាហ្នឹងណាឥឡូវនេះហ៊ុនសែនអត់មានចេតនាដើម្បីរក្សាឆ្នាំងបាយយើងទេទាត់ឆ្នាំងបាយយើងចោលតើលោកគ្រូតើយើងគូនិយាយបែបណាដើម្បីឲ្យបងប្អូនកម្មករកម្មការនី80ម៉ឺនអ្នករួងចាក់ជា2000រួងចាក់ហ្នឹងដើម្បីឲ្យគាត់ថែរសាឆ្នាំបាយរបស់គាត់បាទហ៊ុនសែនអត់ថែរសាគាត់មានតែតត់ចោលបាទអរគុណចា៎អញ្ចឹងជំទុកចំនួនបន្តិចសិនណាបាទខ្ញុំឆ្លើយមិញដល់ចំណុចវិស័យទេសចរវិស័យរាំងកសាវិស័យឲ្យដឹងសន្តាគារឥឡូវនៅសន្តាគារមួយចំនួនធំនៅខេត្តចម្រៀបកម្មករយើងកំពុងតែធ្វើបាតកម្មណាកំពុងធ្វើតកម្មរាល់ថ្ងៃហ្នឹងមិនសមមិញក៏ធ្វើដែរណាមិនសមមិញក៏ធ្វើដែរដោយសារអត់ការងារធ្វើណាអញ្ចឹងវិស័យសន្តាគារវិស័យរាំងកសាលក៏ដួលរលំដែរអញ្ចឹងអស់បីវិស័យវិស័យសំណង់មិនដែរមានទេរាល់ថ្ងៃនេះក្រោយពីចិនទទួលនៅមេរោគកូវីដយ៉ាងធ្ងន់ធ្ងរហើយជាកន្លែងផ្ទុះមេរោគមកគឺវិស័យទេសចរត្រូវធ្លាក់ចុះយ៉ាងកមុកណាបាទអត់មានទេវិស័យអសំទោសវិស័យឲ្យសំណង់អត់មានទេអញ្ចឹងសូមមួយទៀតអញ្ចឹងហើយបានជាវិស័យទាំង40ដែលជាសសរស្តម្ភនៃជាតិបាទលោកហ៊ុនសែនបានងាកបន្លំភ្នែកប្រជាពលរដ្ឋណាបាទទៅចិញ្ចឹមកែបចិញ្ចឹមត្រីណៃក្នុងថ្លុកក្នុងអីយ៉ាងណាក្នុងថ្លុកក្នុងពីងប៉ុន្តែគាត់អត់បានគិតថាអាចិញ្ចឹមត្រីណៃក្នុងថ្លុកក្នុងពីងវាមានប្រយោជន៍អ្វីខ្លះសម្រាប់
ប្រជាប្រដ្ឋវាអត់មានទេគ្រាន់តែយកមកក្លែមក្លែមកុបបងម្លេះគ្រាន់តែឲ្យផាត់អីក្លែមផ្លែកុបបងគេគ្រាន់តែចាំអញ្ចឹងនោះវាអត់មានអ្វីដែលធ្វើឲ្យសេដ្ឋកិច្ចរីករាលបានទេបាទប៉ុន្តែគាត់ឲ្យប្រជាប្រដ្ឋចាំកែបចាំអីក្នុងដងក្នុងពីងក្នុងអាងអង្កស៊ូប៉ុន្តែគាត់ឲ្យឈ្មោះធំៗទៅលុបឆ្នោចាំបញ្ចេះវិញលុបសមុទ្រទៅវិញណាបាទបាទលុបទលាសមុទ្រវិញណាអញ្ចឹងវាផ្ទុយអ្វីដែលគាត់កំពុងធ្វើបំផ្លាញមច្ឆាជាតិបំផ្លាញធម្មជាតិប៉ុន្តែឲ្យគេចិញ្ចឹមនៅក្នុងតាពាំងក្នុងពីងបាទប៉ុន្តែឥឡូវបងអរពេលនេះបើសេដ្ឋកិច្ចយើងទៅសរស្រំតែ5ដុល្លារហើយសេដ្ឋកិច្ចដល់ណាមកដល់ពេលនេះដក 5.59 ក្រោម0បាទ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 ដក 5.59% ក្រោម0នេះជាតួលេខរបស់ធនាគារពិភពលោកបាទបាទនេះគូពលបានបញ្ជាក់ច្បាស់អញ្ចឹងមិនត្រឹមស្មើ0នេះបងប្អូនក្រោម0ទៀតណាក្រោម0ទៀតអញ្ចឹងសួរថាចំណុចណាដែលស្ដារសេដ្ឋកិច្ចហើយអ្វីដែលលោកហ៊ុនសែនបង្កើតមិនខ្ញុំមានវិស័យកសិកម្មនេះគាត់ថាជាស្អំអារម្មណ៍របស់ប្រជាពលរដ្ឋទេដោយសារប្រជាពលរដ្ឋ80% 90% ពីកសិកម្មឥឡូវនេះសួរថាបងប្អូនយល់ហ่ะបងប្អូនមកធ្វើកសិកម្មកើតអត់ដីស្រែមានអត់នេះដីស្រែអត់មានទេបាទដីស្រែមួយចំនួនធំត្រូវរបស់ហ៊ុនសែនឲ្យឈ្មោះធំៗឲ្យអ្នកមានឲ្យអុកញ៉ារំលោភយកអស់ទៅហើយបាទបងប្អូនយើង 90% ដែលបាត់បង់ដីធ្លីរបស់ពួកយកពួកមានអំណាចយកហើយបាងគាត់បោះបង់ស្រែចោលទៅធ្វើស្រែនេះទៅសំទោសទៅធ្វើអ្នកកាត់ដីណាបាទជាកម្មករទៅវិញដោយសារអស់ដីរបស់ធ្លីដោយសាររបបហ៊ុនសែននេះរំលោភយកបាទបាទបាទអញ្ចឹងសួរថាពេលឥឡូវវាបាត់អាហ្នឹងទៀតមិនដែរទៅណាណាប្រមាញ់ផាសួរថាតើកម្មករយើងគិតបែបណាណាបែបណាបាទឥឡូវនេះដល់ដំណាក់កាលវិស័យទាំង5របស់ជាតិទួលហើយសួរថាយើងទាំងអស់គ្នាជាពលករមិនមែនតែកម្មករទេខ្ញុំសូមនិយាយថាមិនមែនតែកម្មករទេដែលជួបបញ្ហានេះក្នុងនាមខ្ញុំអតីតជាគ្រូបង្រៀនជាមន្ត្រីការនៅក្នុងរបបហ៊ុនសែនតាំងពីឆ្នាំ90មកខ្ញុំជាគ្រូបង្រៀនទាំងអស់គ្នាជាមន្ត្រីការទៅគិតរបស់នេះគិតថាម៉េចថាតើយើងដែលបានប្រាក់បៀវត្សឧបត្ថម្ភសប្ដាហ៍ថ្ងៃពីរដ្ឋាភិបាលលោកហ៊ុនសែននេះបានមកពីណាឃើញមិនមែនជាលុយរបស់លោកហ៊ុនសែននេះបាទគឺជាលុយដែលជាសេដ្ឋកិច្ចរបស់ជាតិណាបាទអញ្ចឹងសេដ្ឋកិច្ចរបស់ជាតិនេះបានលុយពីណាមកសេដ្ឋកិច្ចហ្នឹងសេដ្ឋកិច្ចជាតិគឺបានលុយមកពីបងប្អូនប្រជាពលរដ្ឋកម្មករកសិករពលករទាំងចំណាក់ស្រុកខាងស្រៅស្រុកឲ្យដូចលោកផាតដែរជាពលករនៅប្រទេសថៃបាទសួរថាលោកបានបង់ពន្ធជូនរដ្ឋទេបាទមិនចាំអីទេសូមតែបីតែលោកផ្ញើលុយទៅកូននៅផ្ទះណាក៏បានបង់ពន្ធរួចហើយណាគឺការបង់សេវានេះគឺបង់ពន្ធណាបង់សេវាបង់ពន្ធហើយបងប្អូនទាំងអស់ក្នុងស្រុកបាទក្នុងស្រុកមិនដែរកម្មករដែលធ្វើការក្នុងរោងចក្រគឺបានបង់គេហៅបើភាសាអង់គ្លេសហៅបង់តាក់ណាបង់តាក់គឺបង់ពន្ធថាវិការប្រាក់ខែយើងខ្ពស់ផុតពី100,000 200,000ទៅគេឲ្យចូលជាប់ពន្ធណាណាជាប់ពន្ធ 5% ណាជាប់ពន្ធ 5% អញ្ចឹងយើងបានបង់ពន្ធមួយទៀតពេលដែលយើងទៅទិញសម្លៀកបំពាក់ក៏យើងបង់ពន្ធរួចដែរណាបង់ពន្ធរួចទៀតបារីពីសាបារីមួយកញ្ចប់ក៏បងប្អូនបង់ពន្ធ200រៀលដែរ200រៀលខ្មែរណាបាទបាទបងប្អូនចាក់សាំង1លីត្រក៏បងប្អូនបានបង់ពន្ធប្រជាប្រដ្ឋទាំងអស់បង់ពន្ធ1000រៀលយ៉ាងតិចបាទបាទវាអាច1200បាទ1200រៀលក្នុងសាំង1លីត្របង់ពន្ធជូនថវិកាជាតិអញ្ចឹងទេយើងឃើញថាពន្ធទាំងអស់ហ្នឹងហើយដែលបានមកចូលជាថវិកាជាតិហើយបើកប្រាក់បៀវត្សទៅឲ្យមន្ត្រីជការប៉ូលីសទាហានគ្រូបង្រៀនដែលជាមន្ត្រីជការឃើញបាទបាទចុះឧបមាតែសេដ្ឋកិច្ចទាំងអស់នេះវាស្លាប់កម្មករអត់មានការងារធ្វើអត់មានអត់មានលុយបង់ចូលជាតិពលករនៅខាងក្រៅប្រទេសអត់ការងារធ្វើមានលុយឯណាផ្ញើមានអីចូលឃើញអញ្ចឹងចំនួនថវិកាជាតិយើងស្មើសូន្យបាទបើស្មើសូន្យអស់លោកទាំងអស់នឹងមិនដែរបាទប្រាក់ខែអស់លោកក៏សូន្យដែរអញ្ចឹងកម្មករក៏សូន្យមន្ត្រីជការក៏សូន្យប៉ូលីសទាហានក៏សូន្យដែរប្រាក់បៀវត្សរបស់លោកឃើញបាទបាទសេដ្ឋកិច្ចជាតិស្មើក្រោមសូន្យហើយមានលុយណាលោកហ៊ុនសែនមានលុយមែនដែលគាត់ប្រកាសប្រមាណលានដូចជា3000លានណាបាទបាទ3000លានណាសួរថាលោកហ៊ុនសែនជាលុយមួយចាយទេអត់ផ្លូវទេលោកហ៊ុនសែនគាត់ដឹងថាអំណាចគាត់នឹងត្រូវអស់នៅពេលកាមុខនេះហើយឆាប់ឆាប់កាមុខនេះអញ្ចឹងគាត់ទុកលុយនឹងដើម្បីអីដើម្បីចិញ្ចឹមគ្រួសារគាត់ណាចិញ្ចឹមគ្រួសារគាត់ក៏អត់យកលុយមួយចាយទេនៅប៉ុន្តែនៅពេលនេះគាត់ទុកលុយនឹងចិញ្ចឹមកូនទាហានរបស់គាត់ដែលការពារអំណាចគាត់បាទបាទមួយចំនួនទៀតគាត់ទុកសម្រាប់ការពារវងត្រកូលគាត់ដើម្បីរស់ថ្ងៃមុខព្រោះគាត់ដឹងថាវាអត់អញ្ចឹងគាត់មិនអាចយកថវិកាផ្ទាល់ខ្លួនរបស់គាត់មកធ្វើជាប្រាក់ឧបត្ថម្ភឬក៏ប្រាក់ខែចែកជូនរំដីការរាប់លានអ្នកទេអត់បានទេបាទអត់បានទេអញ្ចឹងសូមបងប្អូនទាំងអស់មេត្តាគិតថាយើងធ្វើបែបណាឃើញទេយើងធ្វើបែបណាអញ្ចឹងយើងតែ
រួមគ្នាទាំងអស់គ្នាទាំងមន្ត្រីរាជការពលិធានគ្រូបង្រៀននាំគ្នាទៀមទាឲ្យលោកហ៊ុនសែនត្រូវតែទទួលយក EBA មកវិញណា EBA បាទ EBA មកវិញណាតែបាត់តែលោកនេះគេផ្ដាច់មែនប៉ុន្តែបើលោកហ៊ុនសែនប្រែអាយ៉ាបតណាប្រែអាយ៉ាបតតាមប្រជាប្រដ្ឋតាមសង្គមប្រជាប្រដ្ឋនោះ EBA នឹងបានមកដល់ដៃប្រជាប្រដ្ឋវិញណាព្រោះគេទុកឲ្យកែតាណាហើយបើលោកហ៊ុនសែនព្រមថារៀបចំតាមគោលការណ៍5ចំណុចរបស់សហគមន៍លោកណារៀបចំការបោះឆ្នោតវិញទទួលគាត់ឲ្យអង្គការបាសុខភាពដំណើរការឡើងវិញអមថ្ងៃស្អែកចុះណាដំណើរការឡើងវិញគេវាចប់បាត់ EBA គេផ្ដោតវិញព្រមណាបាទយើងទាំងអស់គ្នាសំណើសុំបើជាប្រដ្ឋមិនអាចធ្វើញាត់ដូចយើងធ្វើញាត់បំបត្តិនិតិកម្មជាតិអញ្ចឹងណាដាក់តែសហគមន៍លោកមួយទៀតណាដើម្បីឲ្យសហគមន៍លោកផ្ដោត EBA មកវិញដោយសារឥឡូវនេះលោកហ៊ុនសែនព្រមព្រៀងតាមសំណើហើយនោះគេឲ្យមកវិញព្រមនេះជាការបញ្ចប់អ្វីទាំងអស់ដែលជាដំណោះស្រាយនយោបាយនៅកម្ពុជាណាអញ្ចឹងប្រជាប្រដ្ឋអាចរួមគ្នាជាមួយលោកហើយធ្វើការផ្លាស់ប្ដូរដោយបោះឆ្នោតលោកធ្លាក់នៅពេលខាងមុខមែនប៉ុន្តែលក្ខណៈកិត្តិយសណាធ្លាក់នៅនយោបាយថ្ងៃក្រោយលោកអាចចូលរួមនយោបាយបន្តក៏ប៉ុន្តែបើលោកអត់ព្រមទទួលយកតាមសំណើរបស់ប្រជាប្រដ្ឋនៅពេលនេះបើពេលប្រជាប្រដ្ឋងើបទាំងអស់គ្នាទាមទារលោកនឹងបាត់ឈ្មោះពីជីវភាពនយោបាយពីឆាកនយោបាយហ្មងហើយមិនបាត់ធ្វើទៅលោកទេត្រកូលលោកបាត់ត្រកូលលោកទៀតសូម្បីតែកូនចៅលោកគាត់ថាត្រកូលហ៊ុនណាត្រកូលហ៊ុនគេគាត់តែលើត្រកូលហ៊ុនណាអស់លោកអត់បានទេគេមិនខ្លាចទេគ្រប់ស្ថាប័នជាតិទាំងអស់គ្រប់ស្ថាប័នអានេះអង្គការស៊ីវិលអីក្រុមហ៊ុនអីគេអត់ទទួលយកទេណាបាទហើយគេនឹងកល់ទោសដល់នាមត្រកូលលោកទៀតណាដល់ត្រកូលលោកអញ្ចឹងលោកម្នាក់ឯងលោកបំផ្លាញគ្រួសារលោកហើយបំផ្លាញជាតិហើយបំផ្លាញត្រកូលរបស់លោកទៀតអញ្ចឹងគួរតែលោកគិតបញ្ហាហ្នឹងណាបញ្ហាហ្នឹងអញ្ចឹងដោយសារពេលវេលាយើងខ្លីដោយសារថ្ងៃនេះជាការចូលរួមបងប្អូនយើងដល់ចៃដន់ទេបាទចៃដន់អញ្ចឹងទេសូមអធិស្ឋានសូមខ្ញុំសូមប៉ុណ្ណឹងចាស់សូមប្រគល់លេខទីឲ្យទៅផាតវិញបាទចាបាទសូមជម្រាបលាមានការងារទៅខាងក្រៅទីអរគុណចាស់បងប្អូនដែលបានយកចិត្តទុកដាក់ក្នុងការស្ដាប់ហើយសូមអភ័យចំពោះនៃការបញ្ចេញមតិរបស់ខ្ញុំទៅខុសឆ្គងយ៉ាងណាយ៉ាងណាសូមបងប្អូនយើងមេត្តាអខន្តីអភ័យទោសហើយយើងអាចជួបគ្នានៅពេលក្រោយៗទៀតចានបាទសូមអរគុណបាទអរគុណលោកគ្រូបាទបាទហ្នឹងហើយនេះលោកគ្រូឌួងចត្រាបាទគាត់ជាជនភៀសខ្លួននយោបាយមកជ្រកកនដោយសារតែស្រឡាញ់ទឹកដោយស្រឡាញ់ដីឥឡូវនេះដូចបងបងនេះស្ដាប់ភៀសខ្លួនមកមិនមែនយាចំទៅមិនមែនធ្លាប់ធ្វើចោអីដល់ដូចស្រុកខ្មែរអាចោនៅស្រុកខ្មែរនៅក្រុងរាជក្រុមណាចនោះគេមានលុយមានកាក់បឹកឡានទំនើបអានឹងចោណាគាត់ចោបាទចោគេនៅស្រួលគេហៅលួចសម្បត្តិជាតិបាទលួចសម្បត្តិជាតិលុបសម្បត្តិជាតិលុបព្រៃឈើលុបបឹងលុបបូកាប់ព្រៃតិចទីអស់បាទតិចអស់ហើយគេនៅស្រួលគេនៅស្រួលគេនៅសយរីនោះឯងអ្នកដែលអកញាមួយចំនួនប្លន់យកដីប្រជាជនបាទប្លន់យកដីប្រជារាស្ត្របាទហើយដល់ធ្វើជាសម្បត្តិខ្លួនហើយបើកអាជីវកម្មលុបដីលោហើយយកមកលុបឲ្យប្រជាពលរដ្ឋវិញផងបាទអានឹងគឺជាអាជីវកម្មដែលជីជន់លើក្នុងរាសបាទបាទជីជន់លើក្នុងរាសអានឹងជារឿងពិតនៅក្នុងសង្គមខ្មែរយើងបាទបាទតែលក់ដីលោតលក់ដីលោមិនយកដីមកពីណាទេពួកអានឹងទៅប្លន់បាទបាទទៅប្លន់ហើយយកមកលក់ឲ្យប្រជាពលរដ្ឋវិញពុះលោលក់បាទអានឹងអានឹងវាជាអង្គការមួយចំនួនណាបាទបាទយើងអង្គការមួយចំនួនតូចហ្នឹងវារស់ស៊ីទុច្ចរិតណារស់ស៊ីទុច្ចរិតបាទឥឡូវដូចបងហ្នឹងមកភៀសខ្លួនហ្នឹងគ្រាន់តែរឿងស្រឡាញ់ជាតិស្រឡាញ់ទឹកដីតែប៉ុណ្្នឹងទេបាទខ្ញុំគ្រាន់តែស្រឡាញ់ជាតិស្រឡាញ់ពូជសាសន៍ខ្លួនឯងយកឲ្យប្រយោជន៍វាអត់ឲ្យយើងនៅព្រោះយើងស្រឡាញ់យើងទឹកដីយើងសោះហើយវាចោតយើងជាតិខ្មែរទៀតយើងជាជាតិខ្មែរទៀតហើយវាចោតយើងថាយើងហ្នឹងជនក្បត់ពូជសាសន៍ក្បត់ជាតិណាចូលរំលំផ្ដួលរំលំរដ្ឋាភិបាលប៉ុន្តែក្នុងនាមខ្ញុំជាជនភៀសខ្លួនក្នុងនាមខ្ញុំជាអ្នកសកម្មជននយោបាយខ្ញុំមិនដែលទៅប្រព្រឹត្តលួចឆក់ប្លន់ណាបំរើតែពលរដ្ឋហ្នឹងបំរើតែប្រជារាស្ត្រក្នុងមូលដ្ឋានហ្នឹងបាទជួយស្នើទឹកភ្លើងឲ្យគាត់រៀងធូរថ្លៃណាផ្លូវខូចហ្នឹងខ្ញុំទៅចោះត្រួតពិនិត្យរឿងផ្លូវរឿងអីហ្នឹងចោរកម្មអីនៅក្នុងមូលដ្ឋានហ្នឹងខ្ញុំអ្នកបានជួយកែលម្អគណៈបកជីជនដែលស៊ីលុយពុកលួយពីប្រជាពលរដ្ឋណាបាទបាទអាហ្នឹងមិនដែលលីកភ្លើងទៅបាញ់សត្វទៅបាញ់សត្វព្រៃឯកព្រៃទេត្រូវឲ្យផាតហ្នឹងហើយហើយយើងមិនដែលទៅឆក់ប្លន់ណាទេឥឡូវនេះឮតែបងនឹងគេបិទទឹកតកាបិទវីសាបិទប៉ាសពតខ្ញុំជីខ្មៅអីទៅទៀតនោះដាក់នៅក្នុង blacklist ហើយសាលាការ
សាលិកាវិញបើវាតឡាកាវិញចង់មកចង់មកបេហ្នឹងបាទចង់មកហាប់ហីគាត់ដាក់តំកល់ចោលនៅក្នុងតឡាកាណាបាទបាទដាក់តំកល់ចោលគាត់នៅអត់ចេញទេចេញមកចេញតែមួយបើអាសាលិកាផ្សេងផ្សេងទៀតហើយយើងចូលទៅចាប់ក្រឹបមកអាហ្នឹងចោតយើងក្បត់ជាតិវាហូហែតពេកបាទក្បត់ជាតិហើយជាចំទៅដូចប្រហែលថ្ងៃមុនយើងបានមើលហ្នឹងណាយុវតីដែលជាជឿនាវីជឿនារាវីបាទជឿនារាវីគាត់ចោលលុយទូរស័ព្ទគាត់ចោលលុយក្បូបលុយបាទក្បូបលុយរបស់គាត់ហើយនៅមុខតុលាការទៀតបាទហើយអត់ទៅអាប៉ូលីសសមត្ថកិច្ចអីហ្នឹងអត់ទៅចាប់ចោលទេមិនចាប់អាម្ចាស់បាត់លុយបងយល់យ៉ាងម៉េចអាកន្លែងនេះអាហ្នឹងហើយគេហៅថាចោរកម្មកណ្ដាលទីក្រុងបាទចោរកម្មចោឆក់ចោបោកចំហចោបោកចោស្របច្បាប់ដែលរបបលោកហ៊ុនសែនហ្នឹងគេដាក់ធ្វើជាសម្រាប់ឲ្យប្លន់ពលរដ្ឋនៅកណ្ដាលទីក្រុងហ្មងបាទប្លន់យកទៅឲ្យណាគេប្លន់ហ្នឹងប្លន់យកទៅឲ្យហ៊ុនសែនហ្នឹងអូអញ្ចឹងមានចោរហ៊ុនសែនបាទចោចោហ៊ុនសែនចោស្រេចហ្នឹងហ៊ុនសែនចោស្រេចហ្នឹងបងអត់ជួយបាទបាទព្រោះតាមកាលមេកាលណាមេចោកូនចៅក៏ចោដែរឃើញឆក់កបោបគ្នាហើយក្រសួងមហាផ្ទៃបើយើងមើលយើងស្គាល់ទេក្រសួងមហាផ្ទៃស្អីគេថតបានទាំងអស់អានោះបានឆក់ឆក់កបោបបានរត់មកអានោះរត់មកបាទព្រោះនៅក្នុងកបោបមានទូរស័ព្ទមានលុយបន្តមិនរត់យ៉ាងណាក៏ដោយបើកាមេរ៉ាគេចាប់បានកាមេរ៉ាតាមចាប់អីចាបាទហើយជឿនៅវិថាស្រែកចោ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 នឹងមុខតុលាការទៀតចាតុលាការកំពូលនឹងមិនចាប់ចោនឹងហ្មងទៅវាទៅតែចោហើយមកចាប់ចាប់ឈឿនរាវីចាប់ឈឿនរាវីអាចចាប់បាត់លុយម្ចាស់បាម្ចាស់បាត់លុយអញ្ចឹងយើងអាចចោតុលាការយើងអាចចោតពួកអស់ថាជាក្រុមចោតែមួយទេតុលាការហ្នឹងវាសេណារីយ៉ូឲ្យហ៊ុនសែនហ្នឹងជាអ្នកបំរើឲ្យហ៊ុនសែនហ្នឹងជាអ្នកដែលចូលរួមចូលដៃចូលជើងមួយហ៊ុនសែនហ្នឹងដើម្បីឆក់ប្លន់ជាមួយប្រជាពលរដ្ឋអញ្ចឹងហ៊ុនសែនមិនតំណាដែរគាត់តែលុយ100,000របស់យុវជនសោះលួចយកទៅដែរឃ្លានដែរណោះតែលុយ100,000លុយ $50ហ្នឹងខ្ញុំសកម្មជនធម្មតាខ្ញុំមានតែអាលុយ $50ចាំបាច់ឲ្យគោបាច់ចាំចាំមកលួចចាំឲ្យចោទៅឆក់ពីដៃអាហ្នឹងវាហួសហេតុវាធំមែនតែធំហើយលោកហ៊ុនសែនលុយ$50ក្នុងកាបូបហ្នឹងក៏លោកហ៊ុនសែនលួចដែរប្រើក្មេងឲ្យមកឆក់នៅមុខតុលាការកំពូលតាតឡាការកំពូលនៅក្នុងស្រុកខ្មែរហ្នឹងវាអត់ចាប់ចោលហ្នឹងទេចាប់តាមលោកគេហៅថាអ្នកនាំពាក្យរបស់ក្រសួងមហាផ្ទៃណាបាទបាទបាទណាឆាយកំខឿនឆាយកំខឿនណាឆាយកំខឿនហ្នឹងបាទឆាយកំខឿនហ្នឹងវាឆ្លើយថាវាអត់ទទួលខុសត្រូវទេបាទទទួលខុសត្រូវទេអត់ទទួលខុសត្រូវទេអាណាចោលឆក់ឲ្យណានៅមុខតុលាការឆាយកំខឿនមិនដឹងធ្វើការធ្វើអីចុះចាំអត់ទទួលខុសត្រូវបានថាក្នុងម៉ាស៊ីប្រាក់ខែប្រជាពលរដ្ឋអត់បម្រើប្រជាពលរដ្ឋហើយដល់ចោលលួចនៅមុខតុលាការហើយអត់ចាប់ចោលមិនចាប់បានម្ចាស់លួយចាប់បានម្ចាស់លួយហ្នឹងហើយបាទហ្នឹងហើយអញ្ចឹងពួកអានេះការពីចោចោគ្នាវាចោស្របច្បាប់បាទចោស្របច្បាប់អញ្ចឹងអរគុណច្រើនហើយអញ្ចឹងខ្ញុំអរគុណច្រើនដល់បងប្អូនដែលបានតាមដានបាទជំរាបសួរបងរិនរតបងបាទលោកជីមសុផាតអញ្ចឹងអរគុណច្រើនដល់នេះពេលវេលាក៏សំរុំដែរហើយបាទលោកគ្រូដល់ទៅនៅបាទបាទតែខ្ញុំជម្រាបលាបងប្អូនតែប៉ុណ្ណេះបាទជូនពរបងប្អូនមានសុខភាពល្អទាំងអស់គ្នាជាមួយបងណាបាទបាទនឹងជម្រាបលាបងប្អូនជូនពរសុខភាពល្អថ្ងៃនេះជួបគ្នាដោយចៃដន្យបាទអរគុណច្រើនបាទអូខេឥឡូវដល់ម៉ោងជម្រាបលាហើយបាទបាទបាទបាយបាយសុខភាពល្អទាំងអស់គ្នាហើយជួបប្រទះនឹងពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈបលៈពីខ្ញុំបាទឈឹមសុផាតសូមអរគុណបាទ